បាទពុកម៉ែបងប្អូនជាទីរាប់អានខ្ញុំមកសូមជូនព័ត៌មានក្រុមចំណងជើងថាទីបំផុតបាទកាកណារសុភ័ណ្ឌដាច់ចិត្តមកចូលទៅបាវិកាត់ហើយរួចប្រាប់ថា30នាទីក្រោយខ្ញុំនឹងទៅលីហើយបាទរូបកាយមនុស្សប្របាច់ជារូបកាយថ្មីព្រៃមិត្តជាច្រានច្បាស់ជាស្បានស្គាល់ជាមិនខានលោកបាកាកណារសុភ័ណ្ឌនោះ ហើយនៅពេលកន្លងទៅលោកមានរឿងភូកកក្រើកមួយពេញបណ្ដាញសង្គម Facebook ធ្វើឲ្យមហាជនច្រើនមានការចាប់អារម្មណ៍យ៉ាងខ្លាំងនៅភ្នាក់ផ្អើយ៉ាងខ្លាំងតែទោះជាយ៉ាងណាក្ដីលោកតែងតែបង្ហាញនៅបាក់សកម្មភាពបាក់សពរស្ធោចជាញឹកញាប់ហុងដែរតាមចិត្តច្រេះឆ្លានិងកើតចេញពីក្ដីបាក់អណត្តស្រាញ់ពឹតពឹតចំណែកនៅមុននេះបន្តិចនៅថ្ងៃទី27ខែកុម្ភៈឆ្នាំ2023 កាកដ <sh> <try> <shil�> ាសុផនបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលសារជីថ្មីក្រោយឃើញលោកសម្ដេចចិត្តបាកាយបាភេទពីមនុស្សប្រុសបាតើជាមនុស្សស្រីហើយដោយប្រកាសនៅក្នុង Facebook ខ្លួនច្បាស់ច្បាស់បែបនេះថា30នាទីក្រោយខ្ញុំនឹងត្រូវលីហើយបារូបកាយបាមនុស្សប្រុសកាកដាសុផនបន្តថានេះគឺជារូបកាយបាមនុស្សប្រុសចុងក្រោយហើយរបស់ខ្ញុំ CU0 បារៀបកាយបាមនុស្សស្រីបា100%ឃើញបែបនេះថ្ឲ្យហ្វេនហ្វេនសម្ដែង បាទអារម្មណ៍ទាំងនេះចេញមកថាបាទសំណាងល្អណាស់បងបាទជូនពរបាទឆ្លងកាត់ជោគជ័យដើម្បីជួបកันតែច្បាស់បន្តតាមទៀតតោះទៅទស្សនានៅរូបភាពខាងក្រោមបាទដូចនេះពរមីងគឺមានតែប៉ុណ្្នឹងដើម្បីកុំឲ្យបងប្អូនរងចាំ YouTube មេតាឡាញនិង Subscribe ទៅកាន់ Channel របស់ខ្ញុំបាទដើម្បីទទួលបាននៅពរមីងថ្មីៗបាទសូមអរគុណសូមជម្រាបលា